ថ្ងៃ9កើតធ្វើការជាមង្គលល្អមានលៀបហាមមិនឲ្យទៅកាន់មន្ត្រីទៅជួយប្រែជើងគោកល្អមានលៀបជើងទឹកយ៉ាងកណ្ដាលជោគល្អតាំងពីព្រឹកដល់ថ្ងៃត្រង់រហូតមន់រងាវបាទជួបខ្ញុំទៀតហើយបងប្អូនបាទជួបខ្ញុំនៅក្នុងកម្មវិធីដកស្រង់នៅតម្រារឹកជ័យបាទតម្រារឹកជ័យខ្មែរបុរាណយើងបងប្អូនបាទខ្មែរបុរាណយើងអញ្ចឹងអឺមុននឹងដកស្រង់នៅក្បួនតម្រារឹកជ័យបាទបន្តទៀតនេះខ្ញុំបាទក៏សូមគោរពបាទគោរពទៅដល់អស់លោកអ្នកដែលជាកវីបណ្ឌិតនិស្សិតបញ្ញវន្តសាស្ត្រាចារ្យពហុសូត្រតាំងពីជំនាន់ដើមរៀងរៀបរារហូតដល់សម័យបច្ចុប្បន្ននិងសូមគោរពទៅដល់លោកយាយលោកតាពុកម៉ែមេមីងបងប្អូនកូនក្មួយទាំងអស់និងសូមគោរពដល់ទស្សបារមីវត្ថុស័ក្តិសិទ្ធិថែរក្សាក្នុងលោកមានរុក្ខទេវតាភូមិទេវតាអាកាសទេវតាទាំងអស់សូមជួយចុះមកប្រោះព្រំដំកូនដំកើថែរក្សារោគខ្ញុំបាទនិងពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបប្រទះទៅនឹងពុទ្ធពរព្រះចម្លែក4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានបាទសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះនិព្វានបងប្អូនទាំងអស់គ្នាប្រាថ្នានៅសម្បត្តិណាពុទ្ធពរណាសូមបើសម្រេចដូចសេចក្តីបំណងពរប្រាថ្នាកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាអញ្ចឹងថ្ងៃមុនដល់ថ្ងៃ8កើតបាទថ្ងៃ8កើតឥឡូវថ្ងៃនេះចូលមកដល់ថ្ងៃ9កើតបាទថ្ងៃ9កើតប៉ុន្តែមុននឹងចូលថ្ងៃ9កើតបាទខ្ញុំបាទក៏សូមជូននៅព្រះគាថាមួយមេបាទគាថាបញ្ជាក្របបាទគាថាបញ្ជាក្របមួយមេផ្ញើជូនបងប្អូនវិរៈកងតបបាទវិរៈកងតបអញ្ចឹងគាថានេះលោកឲ្យសូត្រ7ជាប់បាទលោកឲ្យសូត្រ7ជាប់ណាបងប្អូនណាហ្នឹងឯងអញ្ចឹងបងប្អូនចាំសូត្រតាមខ្ញុំទាំងអស់គ្នាពុទ្ធាំងឧទ្ធាំងអត្ថោធម្មំឧទ្ធាំងអត្ថោសង្ឃាំងឧទ្ធាំងអត្ថោសូត្រ7ជាប់បាទសូត្រ7ជាប់ខ្ញុំនឹងដាក់ caption នៅចុងបញ្ចប់វីដេអូបងប្អូនណាហ្នឹងឯងនៅចុងបញ្ចប់វីដេអូបងប្អូនចាំអានចុះបាទឬក៏សេវទុកបាទឬក៏សេវទុកទុកហើយកត់ទុកកត់ទុករៀនបន្ទិញឲ្យចាំបាទឲ្យចាំមាត់ឲ្យស្ទាត់ណាហ្នឹងឲ្យចាំមាត់ឲ្យស្ទាត់ទៅបាទវាអត់ពិបាកទេពុទ្ធាំងឧទ្ធាំងអត្ថោធម្មំឧទ្ធាំងអត្ថោសង្ឃាំងឧទ្ធាំងអត្ថោបាទតែ3ហ្នឹងទេបាទតែ3ម៉ាត់ហ្នឹងទេបាទអញ្ចឹងមានអីពិបាកទេប៉ុន្តែសូមឲ្យបងប្អូនរក្សាសិលបាទមានសិលនៅក្នុងខ្លួនមានសច្ចៈបាទគុណធម៌ទៀងត្រង់បាទមានសច្ចៈធម៌និងគុណធម៌ទៀងត្រង់ពិសេសមានសិលនៅក្នុងខ្លួនគឺសិល5បាទសិល5ទី1បាណាទី2អត្តនេទានទី3កាមេទី4មុសាទី5សុរាបាទវាចាកតែ5ហ្នឹងមានសិលនៅក្នុងខ្លួនបងប្អូនរៀនអ្វីក៏ខ្លាំងពូកែដែរក៏ចេះដែរមានទេវតាតាមថែរក្សាបងប្អូនចនិចបាទបងប្អូនចនិចអញ្ចឹងយើងចូលមកដល់ក្បួនតម្រារឹកជ័យរបស់យើងនៅថ្ងៃ9កើតថ្ងៃ9កើតធ្វើការជាមង្គលល្អមានលៀបហាមមិនឲ្យទៅកាន់មន្ត្រីទៅជួញប្រែនឹងល្អមានលៀបបាទនឹងល្អមានលៀបជើងគោកមានលៀបជើងទឹកយ៉ាងកណ្ដាលជោគល្អតាំងពីព្រឹកដល់ថ្ងៃត្រង់រហូតមន់រងាវបាទអញ្ចឹងខ្ញុំបាទសូមអានម្ដងទៀតបាទថ្ងៃ9កើតធ្វើការជាមង្គលមានលៀបហាមមិនឲ្យទៅកាន់មន្ត្រីទៅជួញប្រែជើងគោកល្អមានលៀបជើងទឹកយ៉ាងកណ្ដាលជើងគោកល្អតាំងពីព្រឹកដល់ថ្ងៃត្រង់រហូតមន់រងាវបាទរហូតមន់រងាវអញ្ចឹងម្ដងទៀតបងប្អូនណាម្ដងទៀតថ្ងៃ9កើតធ្វើការជាមង្គលល្អមានលៀបហាមមិនឲ្យទៅកាន់មន្ត្រីបាទហាមមិនឲ្យទៅកាន់មន្ត្រីទៅជួញប្រែជើងគោកល្អមានលៀបជើងទឹកយ៉ាងកណ្ដាលជោគល្អតាំងពីព្រឹកដល់ថ្ងៃត្រង់ រហូតមន់រងាវបាទរហូតមន់រងាវអញ្ចឹងមានប៉ុណ្ណឹងទេបងប្អូនណាសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយ។